ដើម្បីទទួលបានវីដេអូថ្មីថ្មីសូមអ្នកទាំងអស់គ្នាជួយចុច Subscribe រួចហើយចុចសញ្ញាកណ្ដឹងជាការស្វាគមន៍សូមអរគុណបាទលោកគ្រូបងមកហើយបងបងនៅខាងម៉ាសាដៃមិនវិញបងតាតាបងបងខ្ញុំចង់អូខេបងស្រួលដែរបងចង់សួរថា discount 70% ខ្ញុំឃើញក្នុងផេកទេតា discount 70%នេះសម្រាប់ផ្លៃជិតសេវាកម្មទី3ហ៎បងតម្លៃ160 discount ហើយនៅសម100គាត់បងយ៉ាសេវាកម្មគេបងទី1តម្លៃ57ដុល្លារមានរយៈពេល1ម៉ោងក្នុងនោះគេមានម៉ាសាចាយបុគ្គលិកគឺទឹកឲ្យភ្ញៀវម៉ាសាស្មុគក្តៅហ៎បងអូហ្នឹងមិនអូ my god wow អានោះ57ដុល្លារបងអានោះ discount ហើយបងហ៎ទី2តម្លៃ99ដុល្លារនៅសក90រយៈពេល75នាទីចឹងខ្ញុំឃើញ discount 70%ហ៎នឹងអត់បងហ្នឹងហើយខ្ញុំឃើញ discount 70% 70%នឹងសម្រាប់ម្ចាស់សេវាកម្មទី3បងតម្លៃពេញ160ដុល្លារ discount ចំនៅសល់100គត់បងអូបាទចាអូហ្នឹងហើយខ្ញុំចង់សួរបញ្ជាក់ច្បាស់ចាគឺមានរយៈពេល1ម៉ោងកន្លះទៅពើវិធីហ្នឹងហ៎បងបាទមានបងបាទបាទហ្នឹងចាចាំបងចេញមកពេលណាដែរបងបាទមិនខ្ញុំចេញមកពេលណាដែរតោះមិនទៅឥឡូវបងខ្ញុំអូ my god